ដែលសួស្តីលោកអ្នកនាងមនអ្នកស្ដាប់វត្តជួបខ្មែរពិភពលោកជាទីគោរពរាប់អានចាស់ថ្ងៃនេះនាងខ្ញុំខិរតនាសូមជូនកម្មវិធីផ្សាយរបស់វត្តជួបខ្មែរពិភពលោកសម្រាប់ថ្ងៃសុក្រ13រោចខែអាសាឌឆ្នាំរកានៅភាសាពុទ្ធសករាជ2005រយហកសមួយត្រឹមនៅថ្ងៃទី21ខែកក្កដាគ្រិស្តសករាជ2017ចាលោកអ្នកនាងនិងមនអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់ នាទីសំឡេងរំដោះជាតិខ្មែរតាមដោយនាទីតន្ត្រីប្រចាំថ្ងៃបន្តមកទៀតនាទីព្រះពុទ្ធសាសនានាទីប្រវត្តិសាស្ត្រខ្មែរប្រចាំថ្ងៃសុក្ររៀបរៀងដោយលោកមីសុភីរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនាទីពីនេះពីនោះរៀបរៀងដោយលោកសានសវិតចា៎ហើយជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នាទីសំឡេងរំដោះជាតិខ្មែរចា៎ដែលថ្ងៃនេះលោកណាចំណាប់នឹងបន្តសម្ភាសលោកសសវណ្ណ แนะนำเปี้ยในจัลนารมดาจิตขมายได้ปีกบ่มน้องนังสกรรมเพียบในจัลนาจ้าตาจัลนารบลูกเมียนบ่มน้องเติบเปิงเปียบบริเตนามวยหรือก็ยกบริเตนามเจียขนมบงไอไปต่อสู้ประชังระบอบปฏิกาบันบาดเนียมโซมิเจพองนายถ้าจัลนารบปุยยงคือจะจัลนาขมายสัตสัตดังเมียนนั่นในการขมายดังใบกาเปียพอลประโยชน์ขมาย ហើយក៏គ្មានបំណងណាមួយដែលទៅពឹងពាក់បរទេសឬយកបរទេសណាជាក្នុងអីដែរបាទប៉ុន្តែបើសិនជាមានការគ្រប់គ្រងឬសហការនៅផ្នែកណាមួយយើងស្វាគមន៍ជានិច្ចដើម្បីផលប្រយោជន៍រួមដើម្បីទប់ទល់ជាមួយនឹងសត្រូវរួមឧទាហរណ៍ថាថៃក៏មើលឃើញការគ្រោះថ្នាក់ពីព្រោះថាស្រុកខ្មែរចិនជិតយួនឬក៏កងទ័ពយួនមកកាន់កាប់ជាចំហហើយហើយគេអាចដាក់កងទ័ពរបស់យួនទល់នឹងព្រំដែនថៃទៀតផង បើសិនជាចង់ទប់ទល់នឹងសត្រូវរួមយើងអាចសហការគ្នានៅផ្នែកណាមួយប៉ុន្តែដោយគ្មានការដោះដូរអ្វីជាដាច់ខាតពីព្រោះយើងឃើញស្រាប់ហើយថាស្រុកយើងប្រទេសយើងប្រវត្តិសាស្ត្រដ៏ជូរចត់តាមរយៈពឹងយួនវៃសៀមពឹងសៀមវៃយួនរហូតដល់ទឹកដីយើងរួញសល់ពិនបាត់ដៃស្ទើរតែសពថ្ងៃនេះថែរក្សាមិនគួងផង នេះដោយសារប្រវត្តិសាស្ត្រពឹងពាក់ប្រទេសនេះហើយយើងមិនចង់ធ្វើបែបនេះទៀតទេប៉ុន្តែការសហការក្នុងនាមស្មារតីភាពយើងអាចទទួលស្វាគមន៍យើងធ្វើការសហការការប្រទេសដោយស្មារតីភាពចំពោះរាល់ប្រទេសណាក៏ដោយដែលមានបំណងមកជួយឧបត្ថម្ភជ្រោមជ្រែងយើងផ្នែកនយោបាយឬមួយក៏មធ្យោបាយផ្សេងៗយើងទទួលដោយឥតលក្ខខណ្ឌ ហើយការតស៊ូរបស់យើងទៀតសោតយើងយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសធ្វើជាមូលដ្ឋានគ្រឹះហើយក្នុងកិច្ចព្រមព្រៀងនេះមិនអនុញ្ញាតឲ្យយើងមានមិត្តភក្តិពិសេសជាមួយនឹងប្រទេសណាមួយឡើយដោយឲ្យយើងធ្វើការងារការបរទេសស្មើស្មើគ្នាក្នុងនាមជាមិត្តភក្តិហើយចលនានេះយើងចង់បង្កើតចលនារួមខ្មែរមួយជាប្រវត្តិសាស្ត្រដើម្បីធ្វើការតស៊ូនិងទុកឲ្យកូនខ្មែរជំនាន់ក្រោយបន្តការតស៊ូតទៅទៀត បាទការបកស្រាយរបស់លោកធ្វើឲ្យខ្ញុំមានចម្ងល់បន្តទៅទៀតបាទតើលោកអាចបញ្ជាក់ប្រាប់បានទេថាមូលហេតុអ្វីបានជាចលនាខ្មែរដែលបានបង្កើតមកហើយតែងតែទទួលបរាជ័យទៅវិញតើលោកបានសិក្សាពីចំណុចខ្លាំងនិងចំណុចខ្សោយខ្លះដែរទេបាទ បាទរឿងនេះយើងឃើញជារឿយៗមកហើយចលនាខ្មែរដែលបានបង្កើតឡើងហើយតែងតែរលាយសាបសូន្យទៅវិញដោយសារខ្ញុំលើកពីមូលហេតុ៣ទី១ចរិតខ្មែរយើងមួយចំនួនធំចេះតែចង់ដណ្ដើមគ្នាធ្វើមេដោយមិនគិតថ្លឹងថ្លែងពីសមត្ថភាពខ្លួនឯងតែអាចទៅរួចដែរឬទេទី២អញនិយមដោយយល់ថាមានតែអញទេដែលពូកែមានតែអញទេដែលខ្លាំង បើខ្លួនឯងយល់ថាត្រូវហើយមិនស្ដាប់មតិយោបល់អ្នកដទៃដែលចូលរួមក្នុងសកម្មភាពដូចគ្នាទី៣យើងឃើញថាចរិតខ្មែរយើងងាយបែកបាក់តែពិបាករួមរងត្រង់នេះហើយដែលបរទេសមានហិច្ឆតាឈ្លានពានយើងគេចាប់ចំណុចខ្សោយខ្មែរបានហើយជាទូទៅគេតែងតែពង្វក់ខ្មែរដោយតែងតាំងឋានៈលៀបសការៈមិនចែកមិនចើដោយឲ្យងារឯកឧត្តមនេះឯកឧត្តមនោះឧកញ៉ានេះឧកញ៉ានោះ ជំទាវនេះជំទាវនោះជាដើមបាទនេះហើយជាអ្វីដែលគេអាចយកមកបំពល់បានហើយបញ្ហាមួយទៀតចំពោះបុរសតែងតែទីមួយគឺយកស្រីមកធ្វើជាធ្នាក់ធ្វើជានុយដើម្បីពង្វក់ទីពីរប្រកាសជាដើម តែខ្ញុំគិតថានេះគឺជាចំណុចខ្សោយមួយហើយដោយសារមូលហេតុដែលយើងមិនទាន់មានឆន្ទៈស្មោះត្រង់យកប្រទេសជាតិជាធំយកមកដាក់មុខធ្វើជាត្រីមុខដើម្បីធ្វើការតស៊ូយើងនៅតែបែងជើងគ្នាទៅវិញទៅមកបើអ្នកប្រជាធិបតេយ្យនៅតែរួបរួមគ្នាមិនបានខ្ញុំជឿថា
ខ្មែរយើងនឹងត្រូវរលាយសាបសូន្យទៅថ្ងៃមុខជាមិនខានបាទស្របពេលគ្នានេះដែរខ្ញុំចង់សាកសួរលោកថាតើចលនាតស៊ូរបស់លោកនឹងត្រូវចំណាយរយៈពេលប៉ុន្មានឆ្នាំដើម្បីធ្វើការតស៊ូប្រឆាំងនឹងរបបផ្ដាច់ការឬក៏អាចផ្ដួលរំលំរបបផ្ដាច់ការបាន បាទរឿងលោកសួរថាតើចលនារបស់យើងប្រើរយៈពេលក្នុងការតស៊ូប៉ុន្មានឆ្នាំខ្ញុំមិនអាចឆ្លើយបានទេសំណួរនេះថាប៉ុន្មានឆ្នាំពិតប្រាកដប៉ុន្តែឆន្ទៈរបស់យើងគឺយើងតស៊ូដើម្បីដល់គោលដៅរួមមួយដែលយើងកំណត់រួចមកហើយហើយក៏វាអាស្រ័យទៅលើការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋខ្មែរតើការចូលរួមនឹងវាបានទូលំទូលាយ វាមានកម្លាំងធំប៉ុណ្ណាប៉ុន្តែយើងអាចដាក់ទិសដៅកំណត់មួយថាក្រោយការបោះឆ្នោតឆ្នាំ2018ខាងមុខនេះខ្ញុំជឿថានឹងមានការលួចបន្លំសម្រាប់ឆ្នោតដដែលជាដដែលហើយប្រជាពលរដ្ឋអាចនឹងចេញតស៊ូកុះកដើម្បីទាមទារនូវយុត្តិធម៌របស់ពួកគាត់យើងអាចយកចលនានៃការចេញមកតស៊ូទាមទារយុត្តិធម៌នេះជាគោលដៅក្នុងការតស៊ូដោយបំផុសគំនិតបន្ថែមទៀតដាក់គោលដៅរួមមួយឲ្យច្បាស់លាស់កំណត់ យកជ័យជំនះក្នុងការផ្លាស់ប្តូរឲ្យបានជាដាច់ខាតដោយយើងមិនដឹកនាំប្រជាពលរដ្ឋដោយយកឆន្ទៈជាពលរដ្ឋទៅចាក់ចោលដោយកាលដែលពួកគណៈបកនយោបាយធ្វើការពីឆ្នាំ2013ដោយបណ្តោយឲ្យប្រជាពលរដ្ឋរងាឯកោក្រោមការរំលោភបំពានបាញ់សម្រាប់ពីសំណាក់កងកម្លាំងប្រដាប់អាវុធបាទឧបមាថាចលនារបស់លោកមានវាសនាដឹកនាំប្រទេស លោកនឹងមានចំហយ៉ាងណាទៅលើជនបរទេសជាពិសេសជនជាតិយួនដែលរស់នៅអាណាធិបតេយ្យលើទឹកដីខ្មែរបាទបាទចំពោះរឿងនេះបើសិនជាចលនាយើងអាចឈ្នះទៅថ្ងៃក្រោយហើយមានការរៀបចំស្រុកឡើងវិញដោយមានគោលការណ៍និងគោរពតាមច្បាប់ត្រឹមត្រូវយើងនឹងមានវិធានការទៅលើជនទាំងឡាយណាដែលរស់នៅមិនស្របច្បាប់លើទឹកដីខ្មែរយើងត្រូវធ្វើច្បាប់ឲ្យរឹងមាំដើម្បីប្រឆាំងរាល់ការរស់នៅហើយមិនបានគោរពច្បាប់កម្ពុជាយើងចាត់វិធានការទៅតាមផ្លូវច្បាប
hai mà thôi ấy nãy chỉ chấm hơi bao dương dương mình ra ăn thế chấm bột chọn bột thì phần tai dương cướp chấm bắp bột thế được khnề bạn. Sau một cún ta trong cái này lúc miền biển bây giờ vậy đầm bay bắp nhà từ bây giờ bột khmai dương vậy. Bà chỉ trong cái này khi em xong một piêu nhiều đòi bông bồn khmai cướp rụp ở khnề luôn là cái lệ mờ bây giờ chết khmai dương rồi nơi giảm mạnh chỉ về phía ประจำថ្ងៃនឹងទឹកដីរបស់យើងដែលបាត់បង់រាល់ថ្ងៃនេះជួនបរទេសរស់នៅអនាធិបតេយ្យលើទឹកដីយើងដោយមិនគោរពច្បាប់កម្ពុជានឹងសិទ្ធិប្រជាពលរដ្ឋខ្មែរយើងចាស់ស្រុកបានហើយមិនបាច់រងចាំអ្នកនយោបាយឬអ្នកដឹកនាំទេពីព្រោះរដ្ឋាភិបាលបច្ចុប្បន្ននេះគេមិនតំណាងឲ្យឆន្ទៈប្រជាពលរដ្ឋទេយើងឃើញហើយថ្មីៗនេះសូម្បីតែលោកទៀបាញ់ចេញមកប្រកាសថាលោកប្រឆាំងដាច់ខាត អាចវាបំបត្តិថ្មីរជនាដែលចង់ធ្វើការប្រដៅរបបបច្ចុប្បន្នដាក់ចំនួនហើយលទ្ធិប្រជាធិបតេយ្យឬក៏អ្នកដែលចង់ធ្វើបដិវត្តន៍ពណ៌ប្រដូរនំរំរដ្ឋាភិបាលហើយដូចជាលោកម៉ៅសុផាន់ជាដើមប្រកាសថាគេនឹងកំទេចប្រជាពលរដ្ឋខ្មែរណាដែលចង់តស៊ូដើម្បីការផ្លាស់ប្ដូរឬមួយក៏គេប្រើពាក្យកំទេចបងប្អូនគួរភ្ញាក់ខ្លួនឡើងគេមិនមែនចាត់ទុកយើងជាមនុស្សទេពាក្យកំទេចនេះ យើងធ្លាប់តែលើការពីសម័យ3ឆ្នាំ8ខែ21ថ្ងៃគឺដឹកនាំដោយសឡតចគឺលោកប៉ុលពតគេប្រើពាក្យនេះថាគេនឹងកំទេចប្រជាពលរដ្ឋឬក៏ខ្មាំងគេប្រើពាក្យថាខ្មាំងដើម្បីធ្វើជាជីដាក់ស្រែប៉ុន្តែបច្ចុប្បន្ននេះប្រទេសដែលស៊ីវិល័យគេមិនប្រើពាក្យពេចន៍បែបនេះទេចម្លែកដែរប្រទេសយើងគេធ្វើការប្រឆាំងនឹងប្រជាពលរដ្ឋខ្លួនឯងគេប្រើពាក្យកំទេចឲ្យលោកហ៊ុនសែនតល់នឹងក៏លោកធ្លាប់ចេញមកនិយាយដែរថាបើសិនជ
អាចនឹងចំណាយមនុស្សត្រឹមបីបួនរយនាក់មិននៃថាគឺយកពួកយើងដែលមាននិន្នាការប្រឆាំងរដ្ឋាភិបាលរបស់គេបច្ចុប្បន្ននឹងយកទៅកំទេចចោលហើយបើសិនជាមានសង្គ្រាមត្រជាក់កើតឡើងឆ្លៀតឱកាសនឹងគេនឹងបោះសម្អាតពួកយើងទាំងអស់បាទមកអញ្ចឹងនេះហើយយើងឃើញថាបើយើងមិនរៀបចំខ្លួនដើម្បីមកកាន់អំណាចពិតប្រាកដទេប្រទេសកម្ពុជានឹងមានវាសនាក្រក់តែម្ដងបាទអរគុណ បាទសូមអរគុណកិច្ចសម្ភាររវាងខ្ញុំបាទណាចំណាប់និងលោកសសវណ្ណបានមកដល់ទីបញ្ចប់សូមអរគុណលោកសសវណ្ណដែលបានចំណាយពេលវេលាដ៏មានតម្លៃមកបកស្រាយអំពីជំហរនៃចលនាទំដោះជាតិខ្មែរបាទសូមអរគុណបាទដែលផ្ដល់ឱកាសឲ្យខ្ញុំបានមកបកស្រាយហើយនឹងសូមអរគុណបងប្អូនប្រិមិត្តអ្នកស្ដាប់វិទ្យុខ្មែរពិភពលោកម្នាក់នៅស្រុកបារាំងបានទូរស័ព្ទ
មកប្រាប់អំពីបំណងចង់យករឿងអង្គការជាតិណាដែលខ្ញុំទៅតែនឹងអានចប់ទៅនោះ ប្រលោកឃើញថាទិន្នន័យរបស់លោកយាយទៀងមានសក្តិលំអិតច្បាស់លាស់ច្រើនជ្រុងជ្រោយខ្លាំងណាស់លោកបងបានប្រាប់ខ្ញុំថាលោកក៏បានឆ្លងកាត់សម័យវាលពិឃាតរយៈពេល 4 ឆ្នាំនោះផងដែរតែលោកដឹងរឿងតែមួយជ្រុងប៉ុណ្ណោះគឺមួយជំរាកដែលយាយទៀងក៏បានលើកយកមកពីពណ៌នាត្រូវបានស្ដាប់រឿងនេះហើយ លោកបងក៏សម្រេចចិត្តថាត្រូវតែជួយផ្សព្វផ្សាយរឿងនេះបន្ថែមទៀតដោយនឹងកូពីដាក់ស៊ីឌីហើយផ្ញើទៅឲ្យបងប្អូនខ្មែរនៅស្រុកខ្មែរជួយចែកតាមពិធីបុណ្យវត្តផ្សេងៗឲ្យខ្មែរដែលឃើញរបស់ហ្វ្រីក៏នឹងយកទៅផ្ទះបើកស្ដាប់ទៅអាចនឹងដឹងរឿង នឹងហើយចង់ឲ្យខ្មែរបានដឹងបានយល់អំពីល្បិចកលច្រើនជន់របស់ពួកអាយុនកន្តុកក្នុងការប្រើដៃខ្មែរសម្រាប់ខ្មែរដោយដែលពួកវាបានធ្វើប្រកបដោយជោគជ័យទៅហើយនៅកម្ពុជាក្រោមនោះអ្នកស្រីគឹមធីអ៊ុយឬយាយទៀងបានភៀសខ្លួនទៅរស់នៅឯប្រទេសបារាំងហើយបានរៀបចំប្រម៉ែប្រមូលឯកសារនិង ដាររំលឹកស្មារតីចងចាំរបស់ខ្លួនរៀបរៀងជាសុភើរឿងអង្ការជាណនានេះហើយបោះពុំផ្សាយពីទីក្រុងប៉ារីនៅចុងឆ្នាំ1946ខ្ញុំបានធ្លាប់លើកយកមកនិយាយក្នុងនាទីពីនេះពីនោះច្រើនដងហើយថាខ្ញុំជាមនុស្សដែលមិនចូលចិត្តប្រវត្តិសាស្ត្រខ្មែរក្រហមគឺខ្ញុំស្អប់សោកនាដកម្មដែលខ្ញុំមិនអាចជួយទប់ស្កាត់ឬការពារបាន ប្រវត្តិសាស្ត្រគឺជារឿងដែលកន្លងទៅហើយលទ្ធផលល្អឬអាក្រក់យ៉ាងណាគ្មានអ្នកណាអាចផ្លាស់ប្ដូរវាបានទេព្រោះខ្ញុំគិតគិតទៅជាមនុស្សកំសាកបាទមិនខុសពីសត្វពង្រូលកាលណាខ្លាចក៏រមូលខ្លួនឬបើតាមសំនួនវោហាររបស់មនុស្សទិសខាងលិចគេថាជួចិត្តយកក្បាលកប់ទៅក្នុងខ្សាច់ ដោយសាត់អូទ្រីសខ្ញុំដឹងដែរថាមានសុភើរឿងអង្ការជាណូណាតែដោយសារស្អប់ពួកអាឃាតករខ្មែរក្រហមដែលវាបានសម្លាប់ខ្មែរយ៉ាងព្រៃផ្សៃអិតហេតផលអ្វីទៅទៅសោះខ្ញុំក៏មិនព្យាយាមរោគយកមកអានបាទសួរយករឿងសាមកុកមហាភិរដ្ឋសកុនតឡាឬស្រីហេតោប្រទេស ឯណាឯណោះយកមកអានវិញបាទតែប្រកបណាខ្ញុំដឹងបាទខ្ញុំយល់ពីល្បិចយួនដុតផ្ទះខ្មែរហើយធ្វើជាមកជួយរំលត់ភ្លើងយកសគុណពីខ្មែរយើងថែមទៀតចរិតយួនវាតែអីចឹងមកពីអីចឹងហើយបានជាខ្ញុំជួចិត្តហៅពួកវាថាអាកន្តោបមីកន្តិនគឺខ្ពើមនឹងហៅពួកវាថាយួននោះទៅទៀត កុំថាឡើយដល់ទៅហៅពូវាថាវៀតណាមកាលពីចុងខែមីនាកន្លងទៅនេះលោកក្មួយមិត្តអ្នកស្ដាប់ម្នាក់បានសរសេរមេសសេជមកប្រាប់ខ្ញុំថាជាជាងយករឿងស្អីស្អីអស់នឹងមកអានផ្សាយតាមវិទ្យុមិនដឹកពូឯងមិនយករឿងអង្ការជាណនាមកអានវិញខ្ញុំក៏ប្រាប់ថាអូខេព្រោះខ្ញុំក៏មិនដែលអានសភៅបែបនេះផងដែរ ដូច្នេះបើអានហើយស្ដាប់រឿងយាយទៀងព្រមៗគ្នាក៏នឹងបានប្រយោជន៍ជាមួយគ្នាម្យ៉ាងទៀតដែលខ្ញុំមិនបានអានសភៅយាយទៀងតាំងពីអើយមកមកអំពីកាលនោះបើសិនជាខ្ញុំអានទៅក៏គ្មានបងប្អូនខ្មែរណាលោកស្ដាប់ប៉ុន្មានឡើយព្រោះមានតិចអ្នកណាដែលស្គាល់វិទ្យុខ្មែរពិភពលោកតែកន្លងផុតមកជិត 10 ឆ្នាំហើយបាទ 8 ឆ្នាំហើយចូលឆ្នាំទី 8 ហើយនេះដែលមានវិទ្យុយើងពីនេះពីនោះរបស់ខ្ញុំក្តីឬក៏វិទ្យុទាំងមូលនេះក្តីបានទទួលស្វាគមន៍ពីមិត្តស្ដាប់កាន់តែទូលំទូលាយបាទ
ដូច្នេះការយកសភៅរឿងអង្គការជាណាមកអានពេលនេះក៏មិនយឺតពេលអ្វីដែរហើយក៏ជារឿងប្រសើរផងព្រោះមានបងប្អូនខ្មែរកាន់តែច្រើនលោកបានស្ដាប់បាទដល់ចឹងទៅនៅថ្ងៃទី2ខែមេសាឆ្នាំ2017នេះខ្ញុំក៏ចាប់ផ្ដើមអានពីអារម្មណ៍ភកថារបស់សភៅយីទៀងទៅតែម្ដងហើយ3ខែកន្លះក្រោយមក ខ្ញុំក៏អានចប់ទាំង26បួនចម្ពោះចែកចែងជាកាផ្សាយ46លើកបាទចាប់ហើយក៏បានដឹងរឿងល្បិចកន្តោបច្រើនថែមទៀតធ្វើឲ្យកាន់តែតឹងទ្រូងណាស់ទៅទៀតបាទព្រោះខណៈដែលពួកយួនព្រួនកន្តោបកន្ទិនទាំងនេះវាមានផែនការលេបត្របាក់កម្ពុជាយើងយ៉ាងច្បាស់លាស់ជាប់លាប់វែងអន្លាយមានយុទ្ធសាស្ត្រយុទ្ធវិធី យកមកអនុវត្តយ៉ាងប៉ិនប្រសប់នឹងប្រដៅផ្ដាច់ហ៊ានពលីមនុស្សរបស់វាក្នុងគ្រប់កលៈទេសៈខាងខ្មែរយើងឯនេះវិញអត់មានអ្វីទាំងអស់បាទម្នាក់ម្នាក់មួយក្រុមមួយក្រុមគ្មានគំនិតស្រាក់កម្លាំងចងបាច់កម្លាំងប្រឆាំងនឹងសត្រូវអ្វីសោះឡើយភាគីនីមួយៗធ្វើតាមតែខ្លួននឹកឃើញគឺធ្វើទៅតាមឧបនិស្ស័យរបស់មេដឹកនាំ ទៅតាមគំនិតផ្ទាល់គ្មានបទពិសោធន៍គ្មានការសាកល្បងឥតគម្រោងឥតផែនការដែលសំខាន់បំផុតគឺមេដឹកនាំខ្មែរភាគច្រើនជាមនុស្សអញ្ញនិយមគ្មានស្ដាប់អ្នកណាឬហើយក៏ភ្លើតភ្លើនទៅនឹងអំណាចដែលបានទទួលគ្មានគោលការណ៍ស្រោចស្រង់ជាតិច្បាស់លាស់សត្រូវយកលុយមកចន្លោ យកនំមកកោមកឲ្យហិតក៏ងងឹតមុខងងឹតមាត់លេងចេះគិតរឿងជាតិប្រជាជនអ្វីទាំងអស់បាទខ្ញុំនិយាយពីអាមេប្រមាណក្បាលដែលយើងឃើញយើងស្គាល់ម្នាក់ម្នាក់អត់មានជំនឿថាជាតិខ្មែរនឹងឈ្នះនឹងរួចផុតពីក្រញាំដៃរបស់ពួកយួនកន្តោបដល់អ៊ីចឹងទៅមានផលប្រយោជន៍អ្វីមកគេក៏លោតសង្គ្រោះព្រៀមក្នុងន័យថា ក្តាប់អាចល្អជាងក្តាប់ផោមបាទយកពីឥឡូវទៅប្រសើរជាជាងអត់បាទខ្មែរយើងខ្វះនិរន្តរភាពខាងគំនិតបាទគឺគេមិនគិតវែងឆ្ងាយថាអស់ពីអញទៅក៏នៅមានអ្នកក្រោយគួរតែរៀបចំផ្លូវឲ្យគេបន្តវេនតទៅទៀតមិនមែនអស់ពីអញទៅចាប់ប៉ុណ្ណឹងនោះទេ បាទលោកនេះដែលប្រាថ្នាចង់បានសៀវភៅរឿងអង្គការជាណូណារបស់យាយទៀងខ្ញុំមិនជ្រាបទេថាមានគេដាក់លក់នៅទីណាខ្លះនោះតែខ្ញុំឃើញមានបងប្អូនខ្មែរអ្នកស្នេហាជាតិបានបង្ហោះសៀវភៅនេះនៅលើប្រព័ន្ធអ៊ីនធឺណិតច្រើនគ្នាដែរបាទសូមចូលទៅក្នុង Google រួចសរសេរឈ្មោះសៀវភៅនៅក្នុង Search box លោកអ្នកនាងក៏នឹងបានខ្សែភ្ជាប់ទៅកាន់ website ជាច្រើនដែលមាន សៀវភៅនេះដូចជា e-library of Cambodia ប៉ុន្តែ electronic ខ្មែរជាដើមបាទមានលោកអ្នកណាក៏មិនដឹងទេមិនបានប្រាប់ឈ្មោះបានយករឿងអង្គការជាណូណារបស់យាយទៀងនេះមកអានដូចដែលខ្ញុំអានដែរគេអានបានពិរោះជាងផងហើយគេបង្ហោះនៅលើប្រព័ន្ធ YouTube បាទមានពីរបីភាខ្ញុំគិតថាអាចជារបស់ក្រុមគណៈបកជួងនៃមសៀខឹមវាសនាប្រកាសសរសេរថាខេមរាក្លឹបដល់ខ្ញុំចុចចូលទៅក៏ឃើញមានឃោសនាពីសម្ដីជួងរបស់មសៀខឹមវាសនានឹងយ៉ាងណាក៏ដោយលោកអ្នកនាងអាចចូលទៅមើលបានដោយសរសេរថាអង្គការជាណូណាបាទមើលហើយស្ដាប់ សៀវភៅរឿងអង្គការជាណូណាដែលខ្ញុំយកមកអានហើយចាក់ផ្សាយជូនលោកអ្នកនាងស្ដាប់នេះខ្ញុំយកពីទំព័រ KI បាទបង្ហោះដោយអ្នកស្រីចន្ទាមុនីហើយក៏ជាកំណែចេញផ្សព្វផ្សាយដោយកាសែតបុរីអង្គរមានសរសេរថារក្សាសិទ្ធិគ្រប់យ៉ាងនោះផងហើយក្នុងវាចាអ្នកបោះពុម្ពក៏មានសរសេរដូចនេះបាទ ដោយសារព្រឹត្តិការណ៍ខ្មែរកំពុងឆ្លងចូលមកដល់ដំណាក់កាលយ៉ាងសំខាន់នៃប្រវត្តិសាស្ត្រជាតិគឺបញ្ហារៀបចំការកាត់ទោសខ្មែរក្រហមសារព័ត៌មានអង្គរបុរីមានកិត្តិយសលើកយកឯកសារដ៏អស្ចារ្យមួយរបស់អ្នកស្រីគឹមធីអ៊ុយ
hào dì tiếng, đại miên châm nòn chướng cả ông ca trên nổ ná, mọc chọc sai xa chè thamê mà đoàn tiết cứ chè lơ thị bầy. Ai kia xa ní, thật lập bàn tù tù nào ca cao xò xa ở bì xùm nạ mít nè án, nâng chôn rôm chiết dàng tràn rùi mà hai. Và thốc bòm nọ rồi bò dưỡng cứ xùm rạp chuối chìa chùm nuôi xùm ở đấy, đò mít nè án, nâng chôn rôm chiết. Đâm bây chìa ca cran rùm lực ông bì khít tà căm đò mà hai khô khâu mùi. Đại krang xa và đà chìa dương bàn cất ra túc chìa nít rồi hốt tàu. Nhưng xùm chùm riếp mít nè án, nâng bòm bòn rôm chiết thà. បន្ទាប់ពីចងក្រងឯកសារនេះអ្នកស្រីគីមធីអ៊ុយហៅយាយទៀងដែលសពថ្ងៃកំពុងស្នាក់នៅឯប្រទេសបារាំងបានជួបប្រទះនឹងការលំបាកក្នុងជីវភាពរស់នៅប្រចាំថ្ងៃយ៉ាងខ្លាំងដោយអ្នកស្រីត្រូវផ្លាស់ប្ដូរអាសយដ្ឋានជាញឹកញាប់ដើម្បីជៀសវាងការតាមព្យាបាទពីសំណាក់ភ្នាក់ងារយួនកុម្មុយនីសៀវភៅឯកសារទាំងបីក្បាលរបស់អ្នកស្រីទៀតសោតក៏បានត្រូវគេហាមលក់ទូទាំងប្រទេសកម្ពុជាផងដែរ នេះហើយឆាជីវិតដ៏គ្រោតគ្រាតនៃខ្មែរអ្នកជាតិនិយមអង្គបរិយសំឡេងខ្មែរនៅបរទេសបាទរឿងរាសាសិននេះប្រហែលជាឈប់រាសាហើយខ្ញុំគិតថាខ្ញុំផ្សាយបន្តតាមរយៈវិទ្យុខ្មែរពិភពលោកក៏ព្រោះតែចង់ផ្សព្វផ្សាយសំណេររបស់យាយទៀងដែលកើតបានទទួលអនិច្ចកម្មទៅហើយតាំងតពីដប់ឆ្នាំមុនគឺនៅឆ្នាំ2007បាទ ដូច្នេះសូមឲ្យយាយទៀងកើតមកម្ដងទៀតសូមឲ្យជាខ្មែរហើយខ្មែរដែលប្រកបដោយសេចក្តីសុខសែនខ្សាន្តនេះបើយាយទៀងមិនតិនទៅកើតនៅឡើយទេនោះក៏ប៉ុន្តែយោងតាមព្រះពុទ្ធសាសនាតាមទ្រឹស្ដីព្រះពុទ្ធសាសនាពេលមនុស្សយើងស្រាប់ភ្លាមព្រះលោកថាវិញ្ញាណក៏នឹងទៅចាប់បដិសន្ធិភ្លាមដែរ មនុស្សអរិទ្ធអរិយចាំលងគេលងឯងដោយដែលយើងនាំគ្នាគិតនាំគ្នាជឿនោះទេខ្ញុំមិនមែនជាអ្នកចេះដឹងរឿងសាសនាខ្ញុំមិនអាចអធិប្បាយរឿងបែបនេះជូនជ្រាបបានទេដូច្នេះការដែលមនុស្សដែលបានស្លាប់ទៅហើយដប់ឆ្នាំហើយមកនិយាយថាសូមឲ្យទៅកាន់ទីគួរសុគតិភពឬក៏សុំនេះសុំនោះនោះច្បាស់ជាសម្ដីមនុស្សអវិជ្ជាបាទ ក្នុងមួយជីវិតគាត់យោងតាមសុភៅដែលខ្ញុំបានអានចប់ពីម្សិលមិញនេះលោកយាយទៀងអត់ដែលបានធ្វើអំពើអាក្រក់អ្វីម្ដងណាសោះទេចាត់ទុកថាជាមនុស្សមានបុណ្យគឺមិនមានបាបមិនបានធ្វើបាបតែយើងឃើញថាគាត់បានឆ្លងកាត់នរកលោកីគឺសេចក្តីទុក្ខវេទនាទាំងផ្លូវកាយនិងផ្លូវចិត្តយ៉ាងមហិមាយ៉ាងជោគជាំ បើមនុស្សដែលមានសតិអារម្មណ៍ខ្សោយម្លេះសំខ្លាយទៅជាឈួតលេលាបាត់ទៅហើយហើយមានម្ដងនោះយាយទៀងដោយទុកព្រួយខ្លាំងពេកក៏គិតចង់សម្លាប់ខ្លួនឯងផងដែរទៅលោតទឹកសម្លាប់ខ្លួននៅឯបន្ទាយនាងរឿងទុក្ខវេទនាបែបនេះខ្ញុំមិនអាចអធិប្បាយបានទេថាមកពីហេតុអ្វីមនុស្សល្អសោះ តែត្រូវពួកប្រែតបិសាចអសុរកាយក្រោមឈ្មោះថាយួនកន្តូបធ្វើបាបឥតឈប់ឈរដូច្នេះតើអ្នកណាប្រាប់ខ្ញុំបានទេថាមកពីហេតុអ្វីបើតាមពុទ្ធសាសនាគេថាសេចក្តីទុក្ខវេទនាទាំងអម្បាលមនុស្សគឺជាផលនៃកម្មរបស់យើងចុះបើយាយទៀងនឹងគ្រួសារមិនបានធ្វើកម្មអាក្រក់អីសោះ មិនបានជាពួកគាត់ទទួលវិបាកកម្មអាក្រក់អីចឹងខ្ញុំគិតថាអ្នកដែលគេបញ្យល់ប្រហែលជាគេថានេះគឺជាចំហាយនៃកម្មពីជាតិមុនបាទអាងតែយើងមិនដឹងថានឹងទៅផ្ទៀងផ្ទាត់ថាជាតិមុននឹងយាយទៀងក៏ធ្លាប់ធ្វើបាបអ្វីដល់ចឹងទៅគេក៏ចេះតែថាជាតិមុនជាតិមុនអីចឹងទៅទេក៏មិនដឹងឬរឿងនេះវាជាការពិតព្រោះអ្វីៗដែលប្រពុត ព្រះអង្គគ្រាប់ត្រាស់មកគឺត្រឹមត្រូវទាំងអស់បើរឿងនេះពិតអីចឹងមែនអាខ្វាងនិងក្រុមគ្រួសាររបស់វានៅសពថ្ងៃសោយសុខខ្លាំងសម្បើមណាស់លើកំណោក្តីទុករបស់ខ្មែរជាច្រើនម៉ឺនលានអ្នកពួកឯងច្បាស់ជានឹងបានទទួលផលវិបាកនៃកម្មអាក្រក់របស់ពួកឯងជាមិនខានបើជាតិនេះទទួលកម្មពៀវេរីនោះមិនទាន់ជាតិក្រោយៗទៀតឯងក៏ពុំអាចគេចផុតដែរ
បើពីអីចឹងទៅដឹងបានជាមានមនុស្សខ្លះកើតមកវិកលពិការភ្នែកកំបុតដៃកំបុតជើងតែប្រកបណាស់មនុស្សអាក្រក់ខ្លះវាសើចំអអឲ្យទ្រឹស្ដីបែបនេះវាថាជាតិក្រោយមានមែនឬមិនមែនក៏មិនដឹងផងបើមានមែនវាក៏ច្បាស់ជាចាំស្អីលេខបានទៅហើយជាតិនេះសុំសោយសុខ លើក្តីទុកសោករបស់អ្នកដតីសិនហើយបាទពួកមនុស្សទេរឆាណោមនុស្សសពេតោខំប្រាប់ពួកវាយ៉ាងណាក៏វាមិនជឿមិនស្ដាប់ដែរពួកនេះត្រូវតារន្ទះបាញ់ស្រស់ស្រស់នៅមុខព្រៀមព្រៀមតិនហន់ទើបវាខ្លាចបាទឥឡូវនេះមានស្ដាប់ជាទីគោរពរាប់អានបងប្អូនកូនក្មួយខ្មែរនៅក្នុងស្រុកលោកយល់កាន់តែខ្លាំងថាពួកអ្នកក្រាប់ក្រោបអំណាចនៅភ្នំពេញសពថ្ងៃគឺជាមនុស្ស ដែលយួនវាបានសម្រាំងរើសយកមកឲ្យកាន់តំណែងក្នុងក្រសួងមន្ទីរផ្សេងៗដែលអនុគ្រោះដល់ការព្យាយាមលេបត្របាក់កម្ពុជារបស់ពួកអាកន្តោបនៅហាណូយយើងមកសង្កេតមើលក្រុមប្រឹក្សារដ្ឋមន្ត្រីអាខ្វាងថាតើមានមនុស្សបែបណាខ្លះនៅក្នុងនោះហ៊ុនសែនមានបញ្ញាយេទេវានាយករដ្ឋមន្ត្រីមកតាំងតពីខែមករាឆ្នាំ1953 នេះក៏32ឆ្នាំទៅហើយដែលវាក្រាញនៅក្នុងតំណែងនេះរហូតដល់ប្រជាពលរដ្ឋគេនាំគ្នាធុញថប់កើតជាស្អប់ខ្ពើមវាកាន់តែខ្លាំងទៅហើយអានេះវាជាតំណាងឲ្យយួនកន្តោពេញទីបាទអាខ្វាងជានាយករដ្ឋមន្ត្រីវាជាប្រមុខរដ្ឋាភិបាលវាក្តាប់ក្តោបអំណាចគ្រប់សពជាឧត្តមសេនីយ៍ផ្កាយ5បើដាក់លោកខែបានប្រហែលជាវាដាក់ លោកខែនៅលើស្មាវាទៅហើយគឺវាមានអំណាចបញ្ជាឬកងទ័ពលើប៉ូលីសពេអឹមចៅតូចចៅធំនៅក្នុងប្រជារាជាណាចក្រទាំងមូលហើយព្រះពលនេះមានឧបនាយករដ្ឋមន្ត្រីដល់ទៅ8នាក់មនុស្សច្រើនជាងនឹងផងដូចជាញឹកប៊ុនឆៃជាតិឈុននិងសារដកចេញអស់ក្នុងនោះមានទាំងមិត្តហើយនិងសត្រូវ គឺមិត្តច្រើនជាងសត្រូវយើងឃើញថាមានសខេងអូនថ្លៃខ្មៅជាសិមច្បាស់ជាសត្រូវហើយតែនៅទីសាធារណៈគេរាប់អានគ្នាដោយបងប្អូនគង់សំអល់ជាកញ្ចេះយួនដាច់ថ្លៃគឺយួនវាបានដាក់ឲ្យតាមក្លឹមមើលគ្រប់សកម្មភាពរបស់ស្ដេចនៅក្នុងវាំងដូច្នេះគង់សំអល់ជាពួកហ៊ុនសែនហៅនាំហុង ជាយួនពេញទីឈឺបណ្ដឹងចាស់បណ្ដឹងនៅតែមិនព្រមឬត្រែទៀតអានេះពួករបស់ហ៊ុនសែនឥតគួរឲ្យឆ្ងល់ទេទៀបាញ់អាសៀមកោះកពិប្រកាសលិទ្ធគូតហ៊ុនសែនប៊ិនឈិនដែលមកជំនួសសុកអានដែលទៅរោគយមបាលបាត់ទៅហើយនោះយឹមឆៃលីដែលកូនប្រុសគឺឧត្តមសេនីយ៍ផ្កាយ3យឹមលៀង ជាមេអង្គរៈរបស់ជាស៊ីមមុនជាស៊ីមស្លាប់ម៉ែនសំអនចារៈនារីយួនបន្តឲ្យតាមដានអាខ្វាងជាពិសេសកែគឹមយ៉ានដែលជាពួករបស់ជាស៊ីមគៀតឈុនបុផារីគ្រប់រដូវបានដកខ្លួនពីតំណែងតាំងតពីខែមេសាពី2016ម្នាក់ទៀតគឺលបងញឹកប៊ុនឆៃ ប្រធានគណៈបកខ្មែររួបរួមជាតិជាមនុស្សឱកាសនិយមអ្នកខ្លះថាឆ្លាតចេះយករួយខ្លួនអ្នកខ្លះថាជាមនុស្សគំរក់ជាតិយ៉ាងណាអញមិនរវល់សូមឲ្យតែអញរស់សិនប្រនេះត្រូវអាខ្វាងដកចេញពីតំណែងទីប្រឹក្សារដ្ឋាភិបាលដែលមានឋានៈស្មើនឹងឧបនាយករដ្ឋមន្ត្រីកាលពីខែមិថុនាកន្លងទៅនេះបាទដោយចោទថា ចង់ងាកក្បាលទៅចូលជាមួយនឹងគណៈបកសង្គ្រោះជាតិបាទក្នុងចំណោមឧបនាយករដ្ឋមន្ត្រីជាច្រើននេះមានអ្នកណាជាខ្មែរដែលគិតថាស្រុកខ្មែរសពថ្ងៃកំពុងប្រឈមនឹងគ្រោះថ្នាក់ធំត្រូវបាត់បង់អត្តសញ្ញាណជាតិនោះកែគឹមយ៉ានជាឈ្មោះមួយដែលខ្ញុំមិនលឺថាមានពាក់ព័ន្ធនឹងបញ្ហាលិទ្ធគូតយួនឬពុករលួយក្បត់ជាតិអីទេអាចមាន ខ្ញុំមិនដឹងបាទតែអ្វីដែលខ្ញុំដឹងគឺ
กายกิมยานจะเนี่ยดาประชังยวนคลับเจียแกะมันเจียกากองตอบจีดกองหยุดปลเข็มระพูมินแต่เต้าอักควางดอกจริงหยกปลสะเรือนคณีเวียมาดักจำนวนวิ่งโปรกายกิมยานเจียมนุษย์คางเจียซิมสอเข่งยังทรัพย์เคยสกดายรายการบอกกายกิมยานอันปีกาบังคัดปรุมดาน โจดัยกัมพูชีดาวปูอากันโตมันเลยตายวนเจตารุมเกลโจมาวนงก็เป็นตาตาบิบาลกันเจยวนไปนู่เวียมินจังดังเรื่องแบบหนึ่งเตมันเนี่ยเตี้ยคือโลกบินชินตาบินชินเจปูกบาลยวนครูนขมายมันเนี่ยเตี้ยหรือย่อมมันสกัลบารารูปนิลาเลยโลกบินชินรังกันดำนายเมทอมตีปีน้องรัฐาบิบาล กาปิคายกัญญาฉน้ำปีปันปรมปีหายเตอร์แต่หนึ่งบ้านดำลางเอาจุ่มนุ่งหัววันอันกาปิคายมีนากันลองตัวนี้กราวจะสกอันเต้าบรรทออจวลมันในทานรอบ่าประพบบานปรับชมท่าเป็นเช่นเจมนุลอสุจริตยุติธรรมตรองเต้าตรองเมาได้เช็คคุณสมบัติบิบารโรคบานน้องจุ่มน้ำมนุ่ง ดักนำศกเตะกราวนึ่มตรวตราบาเดริชานพเนตโตลเจ้าโลกยิมชายลีมเนี่ยนี่ก็ขยำเหมือนสกอลดังเดือดท่าบาเจียกรูซานิยมัยคือมันคอปีเนี่ยดัตเต้ขนองโนโกรุมดวลนุลายโกนเพราะชมยิมเลียงลานสะเกิดปีเวระสนัยแต่เจ้าดำสนัยปกายใบยาขนองเม่นปนมานฉน้ำซอกแต่นี้วิจเรื่องธรรมดาแต่ให้ สำหรับโกนโกนหรือว่าปุ่นเนี่ยอันเตอร์นอนโกมหาอาจารย์มหาหลุดพรอนี่ได้อากระคือยิ้มเลี้ยงจะไม่อังกับเพียบอังกระระวะอเมฆไม่กระหอมเยี่ยมมิงเจียซิมนุเตเพราะยิ้มเลี้ยงบันปราอำนาจได้การบอกรุ่นจะบามยกได้ทีนอันเตอร์ใส่แต่หนึ่งเจ็ดและซอยเคยท่าเวียนนี่โจสตึงตามบอดทำเต่าเมน คือพวกเมียนำนาคิดเทวดาจังบาโกนจังตาเอาอย่างนาคิดถ้าตาเป๊ะค่ะตาฟิสพลายเชื้อจุลมันง่ายกว่าแต่ครองการในนี่พระเจ้าเชียโกนอย่างน้าเอาอย่างหนึ่งแต่ดังมาเรื่องนี้จะมันวินิจฉัยเพราะมันสกอเอาลงนี้นี่คิดตีมันไรขมาสมัยมุ่นเกมันบันดาลเอาดับเบาสอยรวยรำไรรับสับฉน้ำ โดยขมาสับไงนี่เด้สับไงนี่ยังนำเคลียสไรทาระบอบเดริชานเวดเดริชานสำหรับเกสสำหรับไอ้สำหรับมนุษย์อ๋อถนัดบันดิตในเจวีรจนระบอบขมาตัวทีคือเวียบานสำหรับโลกบันดิตแกมเลยเวียบานสำหรับโลกชุดวุฒิเวียบานสำหรับโลกเจียวิเจียเวียบานสำหรับเด็กคนสมบุญเทือนเวียบานสำหรับชาวนะในขมีขมานาฝึกขมาจะไวเวียต่างอ๋อ บานแต่เจงมาหายซับให้นำเขนยุ่มแตงดาวโลกแกมเลยบานประกาศมนสลับแต่หายท่าเอาจุดตึกเพนเอกให้ดาวตมุกของกาต่อสู้แต่ขมายก็อดเจ๊กิดถ้ากลัวต่อสู้อย่างนาเพื่อไว้สับไงยังนำเขนใส่โอนแต่ไอทารัฐาปิบาลปุ่ดเดริชานเวบันดาวอายุนกันโตโจลมาลุกลุยยกตันเลสาบระบอกขมายจูอัดจูโนม ดับบังตะเลสาบังโฮมออกตามใดตะเลสาบมาอ้อยปุ่ดดารวนเอาพนมปิงซีหนึ่งพักบาตึกไอตึกโนมรอยยวนกันโตแต่กิบโบมตามบ่มปองตึกมาซีนยกเมาจิงจำเนี่ยพนมปิงกลัวขมักครั้งนะยังนำคณิตไซต์โอนไอท่ายังบัดก็ตรอยังบัดก็กระจอดเสร็จละเจี๊ยบิเซ่เป็นนี่ปู่อากันโตเป็นบางครุบกรงพนมโบโกยกตัวทัวร์เจียมมูลฐานศาสนา มูลฐานโยธีไอ้บรรวีอตาไอ้กำดังยังบานแต่นำคณิตสไรอดเมียนเทวไวซะบาดดับเปิลไฮเน่าดับบองโอนโกนขมวยขมายนังปราสมาร์ดได้ชนายประเด็ดพร้อมจังตึกจัดคลาหานนำคณิตโกตึกเอาเวกดาวลางนุ่งบ้ามันจังเอายวนอสรกขมายเมียนเทวอสรกขมายนั่งยวนเอาเหมือนบานบ่าบ้าเมียนวิธีบังก็อาสันเดศก ไอ้ปู่อามนุษย์จงไรเวจับดามดอกทอยเจนบีกรรมไปเชียนั้งโกโก้แต่ขมิ้นน่ะนะฮินเฟอร์ไซซ์เปิลดอลไฮบองโอน
ពេលដល់ហើយបណ្ដោយកន្តយុពួកមនុស្សចង្រៃក៏នឹងចាក់ឫសកន្តជ្រៅដូច្នេះចូលប្រើល្បិចកលប្រើស្នៀតប្រើវិធីសាបផ្សេងផ្សេងងាយងាយធ្វើឲ្យជីវិតរស់នៅរបស់ពួកអាកន្តោពួកដេរិឆានវាពិបាកបន្តិចឡើងមើលដូចជាពេលធ្វើបាតុកម្មតវ៉ាម្ដងម្ដងត្រូវចេះការពារខ្លួនផងបាទ เรื่องโกตึกไอ้กระดาวนี่ខ្ញុំមិនចាំបាច់ជម្រាបថាធ្វើអីខ្លះទេលោកអ្នកនាងគួរតែជ្រាបទៅហើយបាទឈឺគោះមួយប្រអប់សាំងមកដបមិនមែនជារឿងដែលពិបាករកសាកមើលមើលបាទម្យ៉ាងទៀតត្រូវចេះការពារខ្លួនទៅពេលយើងទៅតវ៉ាអីមានពួកសុវត្ថិភាពកាន់ដំបងហ្នឹងពាក់មួកសុវត្ថិភាពវិញបាទរោគសម្ពត់ឬក៏ក្រដាស់ក្រាស់ក្រាស់ មករុំខ្លួនហើយពាក់អាវពីលើអីចឹងវាយមកមិនសូវឈឺបាទត្រូវចេះការពារខ្លួនផងបណ្ដាលគេវាយដូចឆ្កែដូចឆ្មាមិនកើតឥឡូវនេះគេទីមេត្រីដោយខ្ញុំបានជម្រាបពីថ្ងៃមុនហើយថាសមាជិកមូលនិធិខ្មែរពិភពលោករបស់យើងបានទទួលវិក័យប័ត្រឬសញ្ញាបត្របង្ហាញសមាជិកភាពនៃមូលនិធិបណ្ដាបណ្ដាហើយហើយខណៈនេះ យើងមានសមាជិកថ្មីម្នាក់ទៀតគឺលោកគឹមកេតវីនៅលេកវូដរដ្ឋកាលីហ្វ័រនីាលោកបានសម្រេចចិត្តចូលជាសមាជិកមូលនិធិដោយសន្យាថានឹងចូលរួមប្រាក់ចូលក្នុងបញ្ជីមូលនិធិខ្មែរពិភពលោក បាទសូមអរគុណលោកបងកេតវីបាទសូមស្វាគមន៍ម្ដងបាទហើយសូមអរគុណដែលបានប្រាប់ខ្ញុំថាលោកមិនមែនជានារីទេតែជាបុរសជារារូបសង្ហាបាទព្រោះកាលពីថ្ងៃមុនខ្ញុំឃើញតែឈ្មោះមកគឹមកេតវីមិនដឹងប្រុសឬស្រីសូមអភ័យទោសបាទដែលមិនចេះស្មាន ដូច្នេះមកទល់នឹងពេលនេះយើងមានសមាជិកមូលនិធិ119នាក់ហើយក៏មានដើមទុនក្នុងធនាគារជិត40,000ដុល្លារហើយបាទខ្ញុំសូមសម្រេចចិត្តដាក់ប្រាក់មូលនិធិនេះនៅក្នុងផ្សារហ៊ុនតាមរយៈក្រុមហ៊ុនឈ្មោះកណ្ដាលឈ្មោះ AXA USA ព្រោះថាមានតែវិធីនេះទេដែលយើងមិនសូវនឿយហត់អីប្រមាណគឺថាវាអាចស៊ីពេលបន្តិចសម្រាប់នឹងបានការប្រាក់ច្រើនយកមកប្រើប្រាស់តែនេះគ្រាន់តែជាការចាប់ផ្ដើមទេអស់លោកនាងមូលនិធិនេះយើងនឹងធ្វើឲ្យនៅបានយូរជាទីបំផុតបាទគឺរៀងរហូតទៅសម្រាប់ជួយខ្មែរអត់មានដកយកមកចាយវាយអីប្រទេសផ្ដាសទេត្រូវមានការពិគ្រោះពិចារណាបើឥឡូវនេះត្រូវធ្វើម៉េចឲ្យវា រីកឡើងសិនការដាក់នៅក្នុងផ្សារហ៊ុនការប្រាក់បានច្រើនជាងដាក់ចោលនៅក្នុងធនាគារជារឿងពិតណាស់ហើយបើសិនជាចេះធ្វើឲ្យវាដោះនោះក៏នឹងដោះឡើងលឿនដែរតែត្រូវប្រយ័ត្នខ្លាចលុយវាដួលទៅវិញបាទគ្រាន់តែថាមានវិធីគេលេងឲ្យវា safe ឲ្យវាមាន សុវត្ថិភាពអរលោកនាងមានស្ដាប់យុតិក្រុមប្រវ៉ានពីនេះព្រោះថ្ងៃនេះសូមអេវ៉ាំងតែប៉ុណ្ណេះសូមអរគុណលោកនាងអ្នកគ្នាដែលតាមស្ដាប់